ណែបងប្អូនណាកដោបយើងហ៎កដោបយើងកដោបគេទេអូច្រើនណាស់បងប្អូនណាឡើងស្កាស់ជិតដល់ថ្ងៃប្រមូលផលហើយកាលមុនវីដេអូរបស់ខ្ញុំមុនខ្ញុំបានថតប្រហែលជាមុនចូលឆ្នាំឥឡូវចូលឆ្នាំហើយជិតមួយអាទិត្យហើយអញ្ចឹងនេះកដោបអូយអែមមែនចូលដាក់មកទ្រុងពីរដែរនេះ មានទីចំណីទេ អត់មានស៊ីចំណីទេធម្មជាតិសុទ្ធហ្មងស៊ីតែដើមចេកស៊ីតែអំពៅស្លឹកអំពៅមិនស៊ីអំពៅទេស៊ីស្លឹកអំពៅអឺផ្ទះគាត់នឹងមានចការអំពៅហ៎បងប្អូនជាងគាត់ដាំអត់ឲ្យខាតទេនេះម្ចាស់មកដល់ហើយនេះមើលម្ចាស់តាមទីទៀតបវាយកាមេរ៉ាឲ្យមើលម្ចាស់ចឹងគាត់ដាំអំពៅគឺទី1គឺបានដើមអំពៅគៀបយកទឹកលក់ហើយគាត់ដើរលក់ផងកូនប្រសាស្រីគាត់ហ្នឹងគាត់ នៅគៀបលក់នៅផ្ទះអញ្ចឹងបានបានមកច្រកហើយបន្ទាប់មកស្លឹកអំពៅហ្នឹងគាត់យកឲ្យកដោបស៊ីទៀតអញ្ចឹងចំណេញបានកដោបនេះលក់ទៀតហើយកដោបទីផ្សារនៅបៃលិននេះវាគៀកថៃអញ្ចឹងតម្លៃគួរសមដែរក្នុងចន្លោះពី30000ទៅ35000តាមខែតាមវេលាណាដែលខ្សត់ដែលខ្សោយអញ្ចឹងណា អញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងការចិញ្ចឹមកដោបអីអាចតាក់ទងអ្នកចិញ្ចឹមកដោបឬក៏តាក់ទងលេខទូរស័ព្ទគាត់លេខប៉ុន្មានពូ 8 088 400 900គុត 400 អឺ400គុត 8255 8255អឺ088 400 8255ហ្នឹងគាត់នៅចំនៅចិត្តវិមានឈ្នះឈ្នះនៅបៃលិនហើយបើអ្នកបងប្អូននៅខាងបៃលិនហ្មងអាចតំណាក់តំណងគៀកនឹងស្រួលគាត់មានលក់អឺក្របសាច់ក៏លក់ពងក៏លក់តែពងតិចទៀតគាត់ discount ឲ្យឥឡូវគាត់ទៅទិញខ្ញុំមកចិញ្ចឹមអញ្ចឹងគាត់រៀងលក់ថ្លៃបន្តិចតែតម្លៃចាំតាក់ទងតាមលេខទូរស័ព្ទសួរគាត់ផ្ទាល់ទៅខ្ញុំអត់មានអ្នកស៊ីភាគរយអីមួយគាត់ទេតែគ្រាន់ថាឃើញគាត់ចិញ្ចឹមបានល្អដោយសារគាត់មានដីរៀងធំដែរហើយមានចការអំពៅហើយឆ្លៀតពេលវេលាយាយគាត់នៅផ្ទះហ្នឹងក៏គាត់ដាក់កដោបចិញ្ចឹមអញ្ចឹងទៅហើយកដោបគាត់ចិញ្ចឹមបានច្រើនអាងដែរដល់ចង់10អាងហ្នឹង10ធុងនេះឃើញស្រឡាញ់ទេតាដល់អញ្ចឹងមានចំណាប់អារម្មណ៍ចង់ចិញ្ចឹមអីតាក់ទងតាមលេខទូរស័ព្ទគាត់ទៅខ្ញុំប្រហែលជាអាចឆ្លៀតពេលទៅប្រទេសដែកវិញអាចដាក់មួយទ្រុងពីរអីដែរបាទបាទហើយទីទៀតបងប្អូនចាំមើលខ្ញុំនាំឲ្យទៅមើលអអាកូនគាត់ទៅញាស់ហ៎ឥឡូវសុំ slash បន្តិចនេះអឺគាត់ហ្នឹងនៅនៅចិត្តវាមានទល់មុខវាមានឈ្នះឈ្នះហ្មងមិនមែនទល់មុខទេចំហៀងវាមានឈ្នះឈ្នះបន្តិចហើយនេះកូនកដោបគាត់កូនកដោបគាត់ទៅញាស់កូនកដោបគាត់ទៅញាស់ឃើញទូចទូចអញ្ចឹងឃើញតិចទេតាមពិតមិនមិនតិចទេបងប្អូនអើយណាលោតញ៉ៃញ៉ៃដល់នេះអាហ្នឹងវាទៅញាស់ខ្លះនៅខ្លះមិនតាន់ញាស់អស់ទេវាអាចខុសគ្នាមួយថ្ងៃពីរថ្ងៃអញ្ចឹងណានេះឃើញកូនកដោបទូចទូចបើមើលនេះមើលនេះមើលនេះនេះបងប្អូនកដោបកដោបហើយអត់មានអឺសូវនឿយហត់អីប្រហែលទេអានេះបើនិយាយរឿងរឿងចាំអត់សូវទៅមើលការទឹកទេទឹកតិចតួចទេទឹកតិចតួចទេដោយសារកដោបវាត្រូវការផឹកទឹកដែរជួនកាលអាចជ្រលក់សើមសើមជាមួយនឹងស្លឹកអំពៅហ្នឹងក៏អាចឲ្យវាស៊ីទៅវាមានជាតិទឹកវាសើមសើមណាតែក៏ប្រហែលជាគាត់ត្រូវប្រោះទឹកប្រោះអីតិចតួចដែរដើម្បីឲ្យវាមានសំណើមផឹកទឹកផឹកអីដែរដូបអញ្ចឹងមើលកន្លែងវាញាស់ហ៎ឃើញទូចទូចអញ្ចឹងតែមិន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 តិចទេណាច្រើនអូនមើលគៀកខ្ញុំអត់បានស៊ូមកាត់ព្រោះដៃម្ខាងដៃម្ខាងហើយថតរបស់មុំណាលើស្លឹកអំពៅមើលអានឹងអាចស៊ូមបានតាមមើលស្លឹកអំពៅឡើងខ្មៅណាបងប្អូនមានចំណាប់អារម្មណ៍អីអាចបានបើសិនទីផ្សារនៅខាងបៃលិននេះវាគៀកថៃដី10គីឡូជាង15គីឡូជាងហ្នឹងដល់ព្រំដែនហើយព្រំដែនអញ្ចឹងកដោបហ្នឹងភាគច្រើនយកទៅថៃគេចូលចិត្តជាងយើងខ្មែរក៏មិនដឹងខ្មែរចូលចិត្តជាងក៏មិនដឹងតែគ្រាន់តែថា កន្លែងសាក់កន្លែងខ្លះក៏មានលក់កន្លែងខ្លះក៏អត់លក់អញ្ចឹងណាយើងនៅដូចខាងប្រទេសដែកអីដូចអត់មានអ្នកបំពងកដោបលក់ទេខាងប្រទេសដែកខ្ញុំដូចមានមានអ្នកដុកឌឿដុកអីអាចមានអ្នកខ្លះគាត់លក់មកតាមម៉ូតូកដោបគាត់បំពងលក់មានស្អីទៅដុកឌឿមានក្រួចមានអីមានកដោបអីដែរហ្នឹងបងប្អូនមានចំណាប់អារម្មណ៍អីអាចមើលទៅវិធីចិញ្ចឹមអីអាចសាកសួរគាត់បានហើយទិញពងទិញអីគាត់ក៏បានអឺទិញសាច់កដោបក៏បានដែរផ្ញើឲ្យគាត់ផ្ញើឲ្យតែឲ្យតែលួយដល់សំខាន់ណាលួយដល់គឺផ្ញើឲ្យដល់ទីតាំងហ្មង ហើយជាងគាត់ នេះអឺគាត់ទៅដាក់មិញខ្ញុំកន្លែងនិយាយពីរឿងកូនកដោប ភ្លេចអាកដោបនេះឥឡូវចង់ចេញបដាបដានេះ 10ថ្ងៃ អាន អូ10ថ្ងៃទៀតអ៊ំហ៎ 10ថ្ងៃទៀត អាយុប្រហែលអ៊ំបានលក់ពីពីយើងភ្ញាស់កូនមក ទេថាលក់40ថ្ងៃ 40ថ្ងៃ40ថ្ងៃបានប្រមូលផលហើយក ចាប់ ដោប លក់ហ្មង គឺចាប់លក់ទាំងអស់ហ្មងអត់មានទុកអីទេ តែ30ថ្ងៃចាប់ពីដើមពង សាមអាយុវា30ថ្ងៃវាបានពងពងហើយបានគេលក់សាច់ហឹមកន្លែងនេះវាលូតចេញឯណាតាមបលោះដៃទៀតនេះខាងលើនេះអូយឡើងស្កាស់ អង្គើញស្កាស់អត់អញ្ចឹងអានេះគ្រាន់តែថាយើងខ្ញុំសំណងចំណូលចិត្តខាងផ្នែកកសិកម្មឃើញល្អអញ្ចឹងជាថតបង្ហោះឲ្យបងប្អូនមើលទៅឲ្យជួយគ្រប់គ្រង channel លើផង channel Live Time Food ឥឡូវចង់អស់អ្នកមើលឥឡូវ ខ្វះនេះពី បាទដល់ពេលអស់អ្នកមើលឥឡូវរលុយទៅចូលកាតបង្ហោះវីដេអូលេងចង់បានហើយនេះមើលខាងនេះខាងនេះវាទុំនៅខាងនេះតែយើងប្រជ្រះថ្ងៃតិចបាក់មើលនេះឃើញកដោបមើលគៀកចឹងដែរឃើញកដោបវាអត់សូវច្បាស់ដែរ យើងដាក់ឆ្នាំនេះអត់ធំទេថាថាដាក់មុងហ្នឹងកាត់ ដាក់មុងកាត់ខ្ទេច ធំមកដាក់នេះ អូនេះលឹកកលៀតនេះនេះបងប្អូននៅអរគុណច្រើនសម្រាប់ការទស្សនាខ្សែវីដេអូស្ដីពីការចិញ្ចឹមកដោបខាងអ៊ំនៅខាងប៉ៃលិននៅជិតវិមានឈ្នះឈ្នះផ្លូវវៀងក្រុងប៉ៃលិនហ្នឹងអ្នកប៉ៃលិនស្គាល់ហើយបើអ្នកមិនទាន់មកប៉ៃលិនអត់ទាន់ស្គាល់ទេអរគុណជម្រាបលា។